ដំណាងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអះអាងថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានប្រារព្ធកម្មវិធីជួបជុំសមាជិកគណៈបកស្ថិតនៅក្នុងបរិវេណចំការនៅភូមិថ្មជុលឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបជាមួយគ្នានោះបានធ្វើកិច្ចសន្យាថាប្រកាសផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋដែលបានមកស្នាក់នៅក្នុងដីចំការទាំងពីរទីតាំងចាក់ចេញត្រឡប់ទៅផ្ទះរៀងៗខ្លួនដោយទុករយៈពេល5ថ្ងៃកិច្ចចាប់ពីថ